ចាប់ជនជាតិចិន29នាក់សង្ស័យពាក់ព័ន្ធការចាប់ជំរិតនិងរំដោះជនរងគ្រោះ3នាក់ កម្លាំងរាជអាវុធហត្ថរាជធានីភ្នំពេញបានបើកប្រតិបត្តិការឆ្មော့ចោលចាប់ខ្លួនជនជាតិចិន29នាក់បន្ទាប់ពីពួកគេជាប់សង្ស័យធ្វើសកម្មភាពចាប់ជំរិតពីជនជាតិចិនដូចគ្នាប្រតិបត្តិការនេះគឺបានធ្វើឡើងកាលពីរសៀលថ្ងៃទី12ខែសីហាឆ្នាំ2020នេះនៅសន្តាកាមួយឈ្មោះកណ្ដាលសួនច្បារដែលស្ថិតនៅក្នុងសង្កាត់ចាក់ទុមុខខណ្ឌដូនពេញរាជធានីភ្នំពេញ។ ឧត្តមសេនីយ៍ឯករតศรีងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានឲ្យដឹងថាប្រតិបត្តិការនេះមានការណែនាំចង្អុលបញ្ជាពីនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសប្រតិបត្តិការនេះដឹកនាំដោយមេបញ្ជាការរង២រូប គឺឧត្តមស្នេត្រីពូដាវីនិងលោកឧត្តមស្នេត្រីພັນតារាបុត្រសហការជាមួយនឹងកម្លាំងមរដ្ឋាណអាវុធហាត់ខណ្ឌដូនពេញដឹកនាំដោយលោកវរៈស្នេត្រីឯកថោងពិសិដ្ឋព្រមទាំងមានការចូលរួមពីលោកសុកពេញវុតអភិបាលខណ្ឌដូនពេញក្រោមការសម្របសម្រួលពីព្រះរាជអាញ្ញារងឆាយហុក លោកឧត្តមសេនីយ៍ឯករតស្រៀងបានឲ្យដឹងថាប្រតិបត្តិការនេះគាត់ក្លួនបានជន់ជាតិចិន29នាក់ស្រី3នាក់ប្រតិបត្តិការមួយនេះធ្វើឡើងបន្ទាប់ពីសមាគមតតួពលរាមថាក្រមជន់សង្ស័យទាំងនេះជាប់ពាក់ព័ន្ធនឹងការចាប់ជំរិតទៅលើជន់ជាតិចិនដូចនេះកម្លាំងរំដោះបានជួនរងគ្រោះចំនួន3នាក់ក្រោយបោកប្រតិបត្តិការកងរិយអាវុធហត្ថរិទ្ធនីភ្នំពេញកំពុងស៊ூណោមជន់សង្ស័យដើម្បីកសាងសំណុំរឿងទៅតាមនីតិវិធីច្បាប់